สัตดอลเลเวฮาวีวอดสองสาเนียงงากอมนอดดาวสุงตงนารีเครียลชลองกัดวีลวีลชรงทักชรานี่คือชีพลาพลาชีวันใครเช่นมันง่ายจูบอ่อนตรายแร่ก้มนั้นตายก้มลำฉันเนิบลายเพิ่งยกใจองสังคมตรึงจุงกาดมีรวมใกล้จูบกูไอจุ่มเมียงต่อไทยบนเนื้อนาร้อยเลี้ยสองคำការចាប់ដៃគូជាមួយក្រុមហ៊ុន Smart Asia Ta បានជួយឲ្យយើងបង្កើតវិស័យ Digital បានជាច្រើនក្បាលហើយយើងក៏បានធ្វើការរួមគ្នាក្នុងការបង្កើតក៏ដូចជាជំរុញទម្លាប់នៃការអានរបស់កុមារដែលជាទម្លាប់មួយដ៏ល្អប្រសើរសម្រាប់អនាគតរបស់ខ្លួនគេនិងក្រុមគ្រួសារទាំងមូលខ្ញុំពិតជាមានមោទនភាពដែលបានចូលរួមចែករំលែកចំណេះដឹងជំនាញ Digital ទៅកាន់យុវជនកម្ពុជាវ័យក្មេងដែលជំនាញនេះពួកគាត់ត្រូវការដើម្បីប្រើប្រាស់អ៊ីនធឺណិតឲ្យបានពេញលេញនិងដោយមានសុវត្ថិភាពកម្មវិធីអ្នកឆ្នៃប្រឌិតវ័យក្មេង Smart Start បានផ្តល់ឱកាសជាច្រើនសម្រាប់អ្នកមានទេពកោសល្យវ័យក្មេងនិងបានជួយខ្ញុំអាចបង្កើតអាជីវកម្ម Digital ផ្ទាល់ខ្លួននៅពេលដែលខ្ញុំកំពុងតែសិក្សានៅក្នុងសាកលវិទ្យាល័យខ្ញុំពិតជារីករាយខ្លាំងណាស់ដែលបានចូលរួមដំណើរនៅក្នុងកម្មវិធីអ្នកឆ្នៃប្រឌិតវ័យក្មេង Smart Start ក្តីសង្ឃឹមរបស់ខ្ញុំដែលចង់ក្លាយទៅជាវិស្វករបណ្ដាញទូរគមនាគមន៍បានក្លាយទៅជាការពិតដោយសារតែមានការឧបត្ថម្ភពីកម្មវិធីអាហារូបករណ៍ Smart Edu វគ្គបណ្ដុះបណ្ដាល Boot Camp ដែលមានរយៈពេល13ថ្ងៃបានធ្វើឲ្យខ្ញុំស្គាល់ច្បាស់ពីសក្តានុពលរបស់ខ្លួនហើយឥឡូវនេះខ្ញុំក៏បាននាំពីតម្រូវការច្បាស់លាស់ដើម្បីក្លាយទៅជាអ្នកដឹកនាំបែប Digital មួយរូប